ណារឿងនេះជារឿងស្នេហាដំបូងរបស់ខ្ញុំវាមានសារៈសំខាន់ចំពោះខ្ញុំណាក្នុងមជ្ឈជីវិតខ្ញុំណាសូមបីតែធ្វើស្អីស្អីក៏ខ្ញុំមិនដែលបានបានដែរហើយនេះបើមិននិយាយកន្លងមកឯងប្រកាសជាខ្លាំងហើយមិនងាយខ្លាំងងាយងាយទេជីវិតខ្ញុំមិនថយទេក្នុងរយៈពេលកន្លងមកឯងអត់និយាយយើងយល់ព្រមទៅឯងអត់ឡោះបានចឹងយើងធ្នាស់គ្នាទៀតក្នុងរយៈពេលកន្លងមកយើងមិននិយាយអីរបស់ខ្ញុំទៅជួបនឹងលោកគ្រូមែនទេបាទអូហេអាយ៉ាកម្មចដាពីកម្មនេះពុកអស់លីងចឹងបានគេមិនព្រមជាន់ពីលើយ៉ាងម៉េចត្រូវការយើងជួយដែរទេឆាប់និយាយទៅមកមិនត្រូវការយើងជួយទេឡោះបាទចឹងស្រេចតែឯងចុះមានសង្សាហាច់អាសេងណាអាសេងតាបានចេះអាសេងអាសេងមិនក៏បលឹមឡើងឈ្មោះជាមួយឆ្កែអញ្ចឹងណាអាសេងណាអាសេងមៃខលអាសេងទៅណាហើយមើលគេផងណែអូយអាយ៉ាងមិនទៅហើយហ៎ណែអុយអាយយ៉ាងមិនដឹងហើយអាយជាយើងទោះជាយើងបដាផងសារបាយក៏ដឹងជាយើងណាលោកពូជុំមិនតែណាខ្លះប៉ះខ្ញុំវាមកនៅក្នុងផ្ទះរបស់ម៉ងរនៅក្នុងផ្ទះរបស់នេះធ្វើអីខ្លះទៅស៊ីនំបងមន់ស៊ីតែនំបងមន់មកមុខដឹងទេហើយនៅមានទៀតមានធ្វើអីខ្លះទៀតទឹកដោះគូតែប៉ុណ្្នឹងទេតែប៉ុណ្្នឹងទេលោកសតិគេឈ្មោះម៉ងរមានតែទៅអីនឹងទីម៉ងតែវាសមមកក្នុងហ្នឹងណាឯងនិយាយថាម៉េចឯងភ្លេចហើយនិយាយពីពូរបស់ឯងយើងដើរជាមួយឯងចាំឲ្យឯងប្រហាក់ប្រជាចំណាយរបស់ឯងមកយើងចង់ឲ្យគេមហាប្រជាគុណដល់មិនងាយទេនិយាយចំណាយនេះត្រូវតង3យ៉ាងទី1មិនអាចបោកលុយគេទៅសុបាយតល់ខ្លួនទី2មិនអាចរលោះព្រៃត្រីបានទេណារួចចប់ផងៗប្រុសបានអញ្ចឹងមិនអីមិនអីទី3មុនពេលនឹងខាត់បញ្ចប់ហើយវិជានេះដែរខាត់កុំជេរគេទៅបើមិនអញ្ចឹងទេនឹងខាត់អាសាបងវិជានេះខ្ញុំចម្លងដល់ឲ្យលពូហើយបើមិនជិះលពូធ្វើឲ្យខុសឆ្គងវិជានេះនឹងរលាយជាមិនខានទេឯងចុកចិត្តចុះនៅពេលដែលយើងសម្រេចកិច្ចការរបស់យើងយើងប្រកួតដល់ឲ្យឯងវិញណាចុះតែមានការលពូទើបតែហាត់រៀនចប់ថ្មីថ្មីតើតើមានការសាកល្បងជំនុំសិនពិតមិនមែនតែវិជាចម្លាយពិសេសមិនមែនណាក៏ឯងរៀនបានទេតែលពូក៏ភ្លេចឲ្យតោះណាបើលពូរៀនចប់ហើយក៏មានដំណឹងខ្លាំងទេពូអត់ទោះទេតែសម្ដីលពូកិច្ចការណាឲ្យចុកចិត្តចុះសាកល្បងព្រៀនទៅអញ្ចឹងប្រយ័ត្នណាអាអូមិនខំចឹងហ្នឹងរបស់នេះខ្ទេចអស់លីទៅហើយបាទរបស់យើងតែខ្ទេចណាអូហាក់ដំបងវាចឹងហើយយូរទៅគុំតែដំឡប់បានទេថាម៉េចនេះជាការសាក់របស់លើទីមួយខ្ញុំសាក់របស់នេះគឺគ្រាន់តែចង់ដឹងថាអត់នេះវារឿងឬមួយកតុនតាមការពិតហ្នឹងការសាក់របស់នេះវាមានអីតាក់ទងនឹងក្បាលលពូទេអូលពូអាចចញ្ញាយត្រីបានហើយសំណងតែគ្មានតាក់ទងនឹងក្បាលយើងក៏អីធួនធ្ងរហើយបែរណាខ្ញុំបងបាយក្បាលលពូឯណាហើយអាបងបាយគឺបងទេអញ្ចឹងចាយេណាមកតែមានមនុស្សឆ្នាំស្មាមអូពួកគេជាភៀវនៅក្នុងបាររបស់ខ្ញុំហ្នឹងគេមកព្រោះតតាមឆ្លាញ់ខ្ញុំហ្នឹងពួកអាចធន់ទ្រាំណាម្នាក់អានតមានលុយដឹងយ៉ាងណាក៏ប្រមចាញ់ពីទីនេះដែរទុកឲ្យបងចាត់ការមិនបានទេដឹងគេចាញ់ពីទីនេះខាត់តារើពីរបស់ខ្ញុំណាបងប្រាប់ខ្ញុំមើលបងជាវិជាចម្លែកមែនទេមែនហើយបងចឹងបងលេងដបាញ់ជាមួយគេទៅធ្វើយ៉ាងណាឲ្យគេចាញ់យើងអស់ពេលនោះគេច្បាស់ជាចាញ់ពីទីនេះជាមិនខានតែប្រាប់ឲ្យខ្ញុំមិនអាចចាយបានតែមិនដឹងទេអូខេអត់ទេអត់ទេម្នាក់លៀមមានកាយហ្នឹងណាអាយមើលដែរអ្នកបន្តវិញបៃតាលបាយបានរៀបចំពិធីសង្គ្រោះកុមារកព្រានជនពិការពីប្រកបជាខ្លាញ់ឈ្មោះរបស់បងហើយគេធ្វើនេះដើម្បីអីណាគេធ្វើនេះហ៎គឺព្រោះតែចង់យកឈ្មោះរបស់គ្រូខ្ញុំទៅបោកលុយរបស់គេពួកគេប្រកបជាប្រើល្បិចបោកបញ្ឆោតលុយរបស់គេហ៎មែនណា
មិនអីទេនៅពេលដែលចាប់ផ្ដើមកម្មវិធីយើងទៅកន្លែងនោះបញ្ជាក់ការប៉ុណ្ណាមនុស្សដូចយើងចឹងឡើងតែលើកប៉ោងគ្មានអ្នកណាជឿទេខ្ញុំជាអ្នកខាងហាត់ល្បែងហើយជាកពុះទីវដាល្បែងម្យ៉ាងទៀតបើតែចង់ស្ាក់ពីដៃត្រូវតែមានប្រាក់យើងទៅរកប្រាក់ណាបានទៅមិត្តភក្តិរបស់ខ្ញុំជាអ្នកបើកប៉ុនល្បែងយើងទៅចែកគេសិនណាហើយនៅកន្លែងនោះសិនណាពេលដែលលើយើងស្រែកទៅប្រាំព្រៀមៗប្រាំបាននេះបាក់ខ្ញុំដឹងហើយបងអញ្ជើញចាំបាទម៉ៃខលបងកាយបងកាយអាកូនទៅបាត់បាត់ហើយយូរហើយលែងឃើញណាខ្ញុំមកវិញណាខ្ញុំទៅរកពីនៅដីគោកលបងអាទីរយោមិនបានត្រូវរបស់ណាយ៉ាលបងកាយគេជាបងចដូនមួយរបស់ខ្ញុំគេមានប្រាក់ច្រើនណាលបងធ្វើយ៉ាងណាឲ្យឈ្នះគេដើម្បីចែកគ្នាពាក់ដំណាំដល់ពេលលោកមិនបងចដូនមួយហើយលោកបងចដូនមួយលោកមិនអាចធ្វើចែកបងបងប្អូនអីដែរលបងឯងមើលទៅរៀងរបស់ពីលងជាងបងចដូនមួយខ្ញុំទៅទៀតណាបងហេអាសម្លាញ់អូចុះឯងទៅឈ្មោះអីខ្ញុំទៅមកដល់យើងសួរថាឯងឈ្មោះអីបងខ្ញុំឈ្មោះ Michael យើងសួរថាឯងឈ្មោះអី Michael Jackson បាទបងចដូនមួយឯងទៅជាលងមែនវ៉ៃបានណាឥឡូវនេះចង់លេងឲ្យប្រាក់យើងព្រាមមកដល់ចាំខ្ញុំមើលសិនបាទ Michael លេងលបាញ់ក្រៅធ្វើពីលើអញ្ចឹងខ្លាចចុករងាយ៉ាងម៉េចបើឯងមិនប្រាប់ទៅយ៉ាងម៉េចអត់ឲ្យចង់លេងទេខ្ញុំចង់លេងថែអាម្នាក់នេះចង់ជាសហាវមែនណាឯងស្មានតែគេទាំងអស់គ្នានឹងមានមិនអាចតែមួយហ៎ប្រហែលចឹងមែនក្នុងម្នាក់ម្នាក់កំណត់ហើយសមមូលជំនុនអាចចែកវាហ៎បានខ្ញុំមកផែឈ្នះហើយឈ្នះហើយធំផាដូនឈ្នះទៀតក្រេឈ្នះទៀតឈ្នះចាឈ្នះចាលៀបហើយឈ្នះឈ្នះឈ្នះអូចាបងទៅក្រាស់បានមែនចាឯងក្រាស់បានទេគាត់ជាបានទេបងកាយបងយ៉ាងម៉េចហើយណែអាយ៉ាងម៉េចហើយអាយចាញ់ហើយខ្ញុំបានសបត់ហើយថាហាមិនអោយអ្នកណានិយាយថាខ្ញុំចាញ់ទេតែអាយធ្វើទៅបើជាអាយធ្វើយ៉ាងណាក៏អាយមិនអាចឈ្នះជាងបានដែរខ្ញុំតាមជុកជុកជុកអត់ខ្ញុំមើលសិនមើលមើលសិនមើលណែអោយសញ្ញាព្រះខ្ញុំដឹងខ្ញុំដឹងអាយ៉ាលោកមកបាញ់ហៅហើយណាទៅពុតដឹងប៉ូលីសហ្នឹងនេះហើយណែគ្មានអីទេវិជាចម្លៃរបស់ខ្ញុំប្រហែលជាមិនស្រួលហើយចម្លៃបងជាសិស្សរបស់ទេវតាល្បែងដល់ស្រ័យខ្លួនឯងណែសន្លឹកបីជាបញ្ហារបស់អង្គចំពោះខ្ញុំតែខ្ញុំមានមកធៀបបកាយជាងគេទុកចុះណែអ្នកអរគ្នាមើលច្បាស់ទៅណាលោកមើលហើយអូឡូខ្ញុំតាមតាមខ្មៅយកអីឯងទៅជើងយើងផងណាអាយថាមិនមិនតាមក៏បានដែរឡោះបើថាអ្នកទាំងអស់គេចាប់ចាញ់ខ្ញុំយកទៅពាក់កណ្ដាលបានពាក់កណ្ដាលពាក់កណ្ដាលឡោឡោពាក់កណ្ដាលពាក់កណ្ដាលថាមិនថាពាក់កណ្ដាលដែរថាមិននៅដីគោគ្មានអ្នកណាលេងចាញ់យកពាក់កណ្ដាលនោះទេណាហើយច្រឡំមកដីគោវាផ្ទៃហុងកុងវាស្រឹងនៅហុងកុងទោះបីជាចាញ់ក៏ត្រូវបានពាក់កណ្ដាលដែរមែនទេមែនទេយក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 ណែតោះខ្ញុំទៅបោះជាមួយព្រះយ៉ាងខ្ញុំនាំឲ្យទៅចូលបានចូលបានចូលបានថាមិនថាមិនចង់រត់ទៅយ៉ាងមិនលេងបន្តទៀតទៅចាញ់វាចាញ់វាណែកណ្ដាលនេះជាកណ្ដាលចុងក្រោយណាណែថ្ងៃនេះជាថ្ងៃសំណាងល្អរបស់អញណាឥឡូវគិតយ៉ាងម៉េចត្រូវតែឯងគិតទេខ្ញុំដឹងហើយខ្ញុំមិនឲ្យខាតទៅពលាទេខ្ញុំចាក់ទៅខ្ញុំតាមណាខ្ញុំតាមណាអើតាមហ្នឹងអត់ចាំបានអត់ចាំមែនអត់ចាំមែនយកចៃនេះតរទៀតអ
ធ្វើអីហើយក៏មិនបង្ហាញវាទៅត្រង់ស្មិតមិនទៅចាំខ្ញុំមើលច្បាស់សិនបាទខ្ញុំមិនដែលលេងវាថាឈ្នះបានតែពាក់កណ្ដាលនោះទេមែនទេមែនទេបាទនៅទីនេះគេលេងចាញ់ឈ្នះតែពាក់កណ្ដាលទេខ្ញុំសុកចិត្តចាញ់ពាក់កណ្ដាលខ្ញុំសុកចិត្តថាមកចាញ់ទៅហើយតែយើងមិនសុកចិត្តចង់ចាញ់ទេយើងមិនតាមបានឃើញត្រូវបៀផងដល់ដល់20មិនមានបញ្ហាទេតែលេងវាថាតែបើកវាមិនត្រូវលាក់លាក់លឿនលឿនអញ្ចឹងទេបើកវាទៅណាលពូយ៉ាងម៉េចលពូបើគ្នាលទ្ធភាពទេមិនគួរឲ្យគេទាំងអស់គ្នាហាន់ហើយតែលពូទេតែយើងសុកចិត្តអស់លពូលពូឈួរហើយមែនហើយឈ្មោះរបស់យើងលើកើអាបោតឆាប់បើកវាបើកបាទបលីមៃណាគេទៅណាគេមានកោអីលោកអត់ទេកោយើងនិយាយសងសាយតាពួកឯងនឹងលេងល្បែងលេងល្បែងនេះអាចចាត់ទុកថាលេងល្បែងដែរគ្នា4ដល់20នាក់លេងតែប៉ុណ្ណឹងទេណ៎អាយហូខ្ញុំខ្លួននៅលោកអត់ទេកោអត់បានលេងគេទេលោកអត់ទេកោអត់មានឃើញមានទេបាទមានប្រាក់ដែរទេគ្មានទេគេគាត់តែលេងធម្មតាទេពួកយើងត្រង់ទៅវិញទៅយើងតាទៅវិញចាណ៎អត់អត់យើងក៏ទុក3ត្រឡប់ចំណាយមីរបស់ឯងមានតែអាច20ទេឥឡូវឯងត្រូវចាំយើងហ៎អត់ទេអឺអូមើលតែច្បាស់ណានេះជាស្អីអានេះគេហៅថាអាមអាម3ត្រឡឹកឃើញហើយណាអញធ្វើវិជាចំណាយពិសេសរបស់ខ្ញុំហាក់ដូចជាអន់ខ្សោយណាមិនបានជាអញ្ចឹងទេវិញមកពីលោកពូបណ្ដាលធ្វើឲ្យសាររៀបសិលរបស់ខ្ញុំគិតយ៉ាងម៉េចថ្ងៃស្អែកបើត្រូវសុភាជាមួយអ្នកកសែតហើយបើគួរជាមួយគេយើងបោះស្រាយយ៉ាងម៉េចទៅមែនទេខ្ញុំទៅបានទៅយើងហេតុអីបានជាបងវិលមុខអញ្ចឹងណែនេះព្រោះតែវិជាសិលចំណាយរបស់ខ្ញុំនោះណាបាទនេះក៏ព្រោះតែគេរំលងវិជាចំណាយរបស់គេហើយពួកឯងចង់យ៉ាងម៉េចយើងបានតែជួយអ្នកដែលជាវិជាចំណាយពិសេសមកពីប្រទេសចិនដើម្បីទប់ទល់ជាមួយនឹងកពុលទេវតាល្បែងគេប្រាប់ខ្ញុំថាឲ្យតែពួកឯងចាយប្រាក់ដែលឈ្នះដោយវិជាចំណាយពិសេសនោះវិជាចំណាយពិសេសក៏ត្រូវរលីងភ្លាមយើងធ្វើនេះគឺចង់ធ្វើបាបពួកដល់ក្មួយឯងចោលទៅឆៃអ៊ីងអ្នកមិនត្រូវសម្លាប់មនុស្សនៅទីនេះទេយើងស្រឡាញ់នាងខ្លាំងណាស់យើងមិនធ្វើបាបនាងឡើយសារខិតនាំគេទៅអ្វីដែលលោកឲ្យយើងធ្វើយើងបានសម្រេចរួចហើយបកគោបានប្រាក់មកឲ្យយើងវិញមកមិនងាយទេទាំងដើមទាំងកាមមានចំនួនជាង2លាននាងកុំស្មានថាមានមុខមាត់ដូចជាអ៊ីម៉ងមានតម្លៃជាង2លានដុល្លារនោះណាបានសេចក្តីថាលោកមិនប្រកាន់ភាសាចាក់មែនទេបានតែយើងចង់បានការប្រាក់ខ្លះខ្លះដែរតែរៀបចំតែយើងមួយព្រៀមទៅអញ្ចឹងចេញពីទីនេះព្រៀមទៅចេញទៅនាងមិនបាច់ធ្វើទេស្រីដែលយើងត្រូវការគ្មានស្រីណាដែលអាចពីធ្វើពីដៃគាត់នោះស្រីថោកទៀតស្រីដែលមិនគោរពយើងយើងមិនចង់បានទេនាងចាំមើលចុះនាងមិនព្រមកំដរយើងអ្វីដែលនាងធ្វើសម្រាប់យើងក៏គ្មានប្រយោជន៍ដែរប្រដាក់2លានដុល្លារត្រូវសងឲ្យអស់ក្នុងរយៈពេល1អាទិត្យបើមិនចឹងទេនាងនឹងកំដរយើងចំនួន3ថ្ងៃរឿងនេះនាងពិចារណាខ្លួនឯងចុះអរគុណអស់លោកដែលជាអ្នកកសែតដែលបានចូលរួមក្នុងពិធីរបស់យើងនេះលោកគ្រូរបស់ខ្ញុំបានផ្ដាំថាត្រូវកសាងកប៉ាល់នេះឡើងវិញក្នុងគោលបំណងដើម្បីជួយស្រោចស្រង់ជីវិតកុមារកំព្រាអ្នកជនពិការតែដើម្បីកុំឲ្យប៉ះទង្គិចច្បាប់របស់ហុងកុងយើងបានកប៉ាល់នេះចូលទៅសម្បត្តិអន្តរជាតិដើម្បីឲ្យភ្ញៀវកិត្តិយសជាង100នាក់រស់នៅយ៉ាងសប្បាយរីករាយក្នុងពេលមួយថ្ងៃហើយចំណែកថវិកាចំណូលទាំងឡាយយើងនឹងបញ្ជូនទៅអង្គការទទួលខុសត្រូវកុមារកំព្រាអ្នកជនពិការឥឡូវនេះយើងនឹងចាប់ផ្ដើមបើកកម្មវិធីរបស់យើងអ្នកនៅចំពោះមុខមិនមែនជាអ្នកខ្លាំងខ្លាំងទេខ្ញុំទើបជាអ្នកខ្លាំងខ្លាំងសំទូលលោកមកអង្គយ៉ាងនេះហាក់ដូចជាហួសហេតុពេកហើយលោកថាលោកជាសាររបស់ទេវតាល្បែងតើលោកដឹងថាទេវតាល្បែងនៅណាទេលោកនិយាយទៀតទៅទេវតាល្បែងកំពុងធ្វើដំណើរជុំវិញពិភពលោកប្រហែលថ្ងៃនេះយើងរកគេមិនឃើញសោះណាលោកនិយាយកុហកទេវតាល្បែងនៅប្រទេសបែលទីណោះ
ខ្ញុំអាចចាត់តាំងទីបណ្ដាលបាយបានដល់ពេលនោះអ្នកណាជាអ្នកខ្លាចលបាយប្រកបនិងខ្លាចខ្លាចគុំដល់ទេឡមានសុំមិនខ្លាចភ្លើងទេរៀបចំទូរស័ព្ទទៀតតងទីបណ្ដាលបាយព្រៀងទៅណាដបងប្រយ័ត្នគេប្រើលបាញ់ណាបើសិនជាចង់បាញ់ចែកអ្នកខ្លាចហានលបាញ់ប្រកបវិធីដ៏ល្អបំផុតគឺយើងលេងបាញ់ពេលនេះរៀនប្រយ័ត្នមើលយកមែនលោកត្រូវការពិសាស្អីដែរពេលនេះកុំឲ្យខាតពេលចាប់បានអញ្ចឹងលោកកុំជួបតែព្រះណាបាទតាមការវិនិច្ឆ័យរបស់កុំព្យូទ័របានបញ្ជាក់ថាលេខ5មានតែ33ភាគលេខ7 34ភាគអត្រា15ភាគកត្តា13ភាគតែពេលនេះមិនទាន់បញ្ជាក់ថាសិលាបីរបស់គេមានប៉ុន្មានទេ100000ឡោខ្ញុំតាមយ៉ាថ្នាក់ដំណងគេទៀតណាកុំព្យូទ័របញ្ជាក់ថាលេខ765ភាគកត្តា35ភាគបានមិនមែនលេខ7គឺកត្តាវារបស់លោកសហាងណាល្មមល្មមបានបាទលោកយល់ថាតលាបីរបស់ខ្ញុំសហាងខ្ញុំដាក់ទាំងអស់ប្រកបជាឈ្នះស្រាប់តែខ្ញុំនេះតលាបីរបស់លោកទោះបីជាយ៉ាងណាក៏មិនអាចឈ្នះខ្ញុំបានដែរចំណែកខ្ញុំពីផែដែរណាតាមខ្ញុំដឹងខ្ញុំប្រកបជាឈ្នះខ្ញុំតាមមិនកុំបើកវាទេចង់សម្លុតយើងផងគេហាក់ដូចជាដឹងសិលឹកនេះរបស់បងច្បាស់ណាខ្ញុំដឹងព្រោះយើងជាកូនសិស្សយ៉ាងពិតប្រាកដរបស់លោកគ្រូលបែងចំណាយពួកឯងសិស្សតាមល្បិចទាំងអស់លោកនិយាយថាម៉េចមិនអានចឹងទេវាមិនអាចបានស្មានសិលឹកនេះរបស់យើងបានទេទីនេះប្រកាសជានមានកាមេរ៉ាកំពុងតាមដានយើងហើយទូរស័ព្ទវាចង់ឲ្យនៅយើងដឹងថាលោកប្រកាសជាមនុស្សចិត្តទេទូរស័ព្ទនេះនៅខាងក្រៅអឺអូអឺអឺយ៉ាម៉េចរកគាត់ឃើញទេណាអត់ឃើញគ្មានមនុស្សស្ដាប់ទេពីម្សិលមិញយើងទូរស័ព្ទឲ្យកោបឆោតតែគ្មានមនុស្សស្ដាប់ដែរណាឥឡូវការពុតទៅចំពោះមុខហើយលោកឯងលោកត្រូវចាញ់ខ្ញុំទូរស័ព្ទក៏គ្មានអ្នកស្ដាប់ទៀតលោកឯងទៅពីអ្នកជួនប្រាល្បិចថោកទៀតជាទីបំផុតចាចេញពីកន្លែងនេះព្រៀងទៅប៉ុន្តែថ្ងៃស្អែកក៏បានយើងចេញដំណើរលោកចូលរួមជាមួយយើងក៏បានដែរយើងមានចិត្តទូលាយនឹងទទួលលោកមិនប្រកាសប្រកាន់លោកទេណាទៅយើង